បាទសួស្តីបងប្អូនបានទស្សនាសម្រាប់ការប្រកួតរបស់មឿនមេឃីប៉ះជាមួយនឹងថៃឯងបងប្អូនសម្រាប់ការប្រកួតនេះបាទឃុំភេទបាទកីឡាករថៃកីឡាករថៃបងប្អូនឃើញការប្រកួតរបស់គាត់ឯងរឹងស្វិតមែនតែនបាទមេឃីបុកសាហាវបាទបើនិយាយវិថាការវាយចូលរបស់មេឃីបាទការប្រែប្រើកែងបាទក៏ដូចជាការទាត់បាទអាវុធរបស់មេឃីមួយមួយគឺចេញធ្ងន់ធ្ងរប៉ុន្តែគុំភេទនេះគឺថាមិនទៅទេបងប្អូនមិនទៅទេហើយបើនិយាយពីបទពិសោធន៍នៃការប្រកួតបាទរបស់កីឡាករថៃរូបនេះ100ដងជាងបងប្អូន100ដងជាងខ្លាចចាស់បាទអញ្ចឹងចាប់ទុកថាគុំភេទនេះក៏ជាកីឡាករមួយដែលល្អដែរបាទដែលល្អដែលទប់ជាមួយនឹងមឿនមេឃីបានរហូតដល់4នាទីមិនថមថយកម្លាំងវាយបកទៅមេឃីមួយមួយវិញគឺថាប្របាក់ហើយបើសិនជាអ្នកទាំងពីរអ្នកនេះប្រកួត3ទឹកវិញបាទបងប្អូនគិតថាកីឡាកររូបណាដែលទទួលបានជ័យជំនះបើសិនជាប្រកួត3ទឹកណាបាទអញ្ចឹងមកទឹក9នាទីមិនមានអ្នកឆាញ់មានអ្នកឈ្នះទេបើសិនជាព្រួគូប្រកួតមិនអោយបោះបង់ការប្រកួតគឺបានន័យថាស្មើគ្នាប៉ុន្តែបើការប្រកួត3ទឹកបើតាមការយល់ឃើញរបស់បងប្អូនបងប្អូនគិតយ៉ាងណាហើយបើសិនជាមេឃីប៉ះជាមួយនឹងឃុំភេទកីឡាករថៃនេះម្ដងទៀតបាទអាចឈ្នះទេឬក៏យ៉ាងណាដែរសម្រាប់អ្នកទាំងពីរបាទនេះយោបល់ខ្ញុំគិតថាបើសិនជាប៉ះគ្នា3ទឹកប្រហែលជាពិបាកតិចហើយបាទមេឃីព្រោះកីឡាករថៃរូបនេះគឺល្អហេរឹងមែនទែនបាទតែបើសិនជាបងប្អូនសម័យមើលថាប្រភេទតម្ងន់បាទគីឡូ65គឺយើងមានច្រើនមានទាំងសុចហុចបាទហើយមានទាំងផសផនបាទក៏អាចប៉ះបានដែរហើយមានទាំងកីឡាករយេនីណាបាទហើយនឹងលូនបញ្ញាបាទអញ្ចឹងគីឡូ65យើងគឺមានច្រើនបាទសម្រាប់ទម្ងន់នេះអញ្ចឹងបើសិនជាបងប្អូនគាត់ថាចង់ឲ្យប៉ះបាទកីឡាកររូបណាបន្តទៀតគឺគួរថាអាចទប់ជាមួយនឹងមឿនមេឃីបានគឺល្អណាស់បាទសម្រាប់កីឡាករថៃរូបនេះអញ្ចឹងតោះខមមិនលេងលេងមើលបាទអរគុណបងប្អូនយើងបាទអញ្ចឹងអាចcomment លេងណាបាទសម្រាប់ការប្រកួតនេះតើយើងចង់ឲ្យគុំភេទប៉ះជាមួយនឹងកីឡាករតម្ងន់65នេះកីឡាករខ្មែរយើងរូបណាបន្តទៀតហើយប្រកួតលក្ខណៈ5ឬក៏លក្ខណៈ3ទឹក